ដែលថាយើងចង់អប់រំកុមារអំពីអ្វីឬក៏ចង់ផ្ដល់ចំណេះដឹងអីទៅឲ្យកុមារដូចថាបើសិនជាយើងចង់ឲ្យកុមារចេះបកលេខតែយើងត្រូវរៀបចំយ៉ាងណាដើម្បីឲ្យកុមារឬក៏មានវត្ថុបំណងបែបណាខ្លះដើម្បីឲ្យកុមារនឹងអាចបកលេខទៅបានឬក៏អាចដោយសារតែយើងមិនមែនព្រៀនផ្ទាល់ទេគឺយើងព្រៀននៅសភើអញ្ចឹងយើងត្រូវតែមានជំរាបសួរបងប្អូនអរគុណថ្ងៃផងដែរគឺយើងនឹងមកចែករំលែកអំពីវិធីសាស្ត្រក៏ដូចជាបទពិសោធន៍ផ្សេងផ្សេងដែលតាក់ទងជាមួយនឹងការសរសេរសភើសម្រាប់កុមារដែលភ្ញៀវកិត្តិយសរបស់យើងថ្ងៃនេះគឺមានឈ្មោះថាកញ្ញាសំសេរីនិតដែលគាត់គឺជាអ្នកសរសេរសភើសម្រាប់កុមារនៅក្នុងគ្រឹះស្ថានហាត់ឃីតហើយគាត់មានបទពិសោធន៍សរសេរសភើបានជាង2-3ចំណងជើងដែរអញ្ចឹងចំណងថាតើការសរសេរសភើសម្រាប់កុមារនេះមានចំណុចអ្វីខ្លះដែលយើងគួរគិតហើយចំណុចអ្វីខ្លះដែលយើងគួរជៀសវាងក៏ដូចជាតើការសរសេរសភើសម្រាប់កុមារនេះមានផលលំបាកអ្វីខ្លះចឹងយើងមកជួបជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងផ្ទាល់តែម្ដងជំរាបសួរចា៎អញ្ចឹងណាត់អាចជួយណែនាំខ្លួនបន្ថែមបានអត់ថាតើណាត់បានសរសេរសភើអ្វីខ្លះនេះពេលកន្លងមកហ្នឹងចា៎ជំរាបសួរបងប្អូនទាំងអស់គ្នានេះខ្ញុំឈ្មោះសំស្រីណាត់គឺជាអ្នកសរសេរនៅក្នុងគ្រឹះស្ថានហាត់ឃីតដែលខ្ញុំមានសភើជាច្រើនដែលខ្ញុំបានបញ្ចប់វាច្រើនដែរដូចជាខ្ទង់15ក្បាលដែរហ្នឹងហើយអញ្ចឹងសភើដំបូងដែលខ្ញុំបានសរសេរហ្នឹងគឺសភើវាមានចំណងចឹងថា200ចំណងដែលកុមារប្រកែកសួរហើយសភើបន្តមកទៀតហ្នឹងគឺសភើសហការគ្នាជាក្រុមដែលខ្ញុំចូលរួមបានមួយចំណុចដែរគឺតាក់ទងទៅនឹងសភើកលសិក្សាជោគជ័យសម្រាប់កុមារហើយសភើបន្តទៀតហ្នឹងដែលខ្ញុំសរសេរម្នាក់ឯងគឺសភើរបៀបតែងសិក្ដីថ្នាក់បឋមសិក្សាហ្នឹងក៏ខ្ញុំបានបញ្ចប់វាហើយដែរហើយសភើបន្តមកទៀតហ្នឹងគឺសភើវេយ្យាករណ៍ខ្មែរកម្រិតបឋមសិក្សាដូចគ្នាហើយសភើបន្តមកទៀតគឺសភើខ្លីៗអំពីប្រទេសនៅជុំវិញពិភពលោកចឹងណាបងចា៎ហ្នឹងក៏ខ្ញុំបានបញ្ចប់រួចហើយដែរចាអឺសង្កេតឃើញថាជាទូទៅសភើដែលអ្នករៀបរាប់មកភ័យច្រើនគឺជាសភើដែលបែបសិក្សាបែបកលសិក្សាសម្រាប់ក្មេងៗអញ្ចឹងតើអ្នកមានកម្រងចង់ទៅសេសភើបែបរឿងនិទានសម្រាប់កូនក្មេងណាអត់ចាបងសម្រាប់ការសម្លាញ់គឺខ្ញុំមានចិត្តស្រឡាញ់បែបរឿងនិទាននោះដែរប៉ុន្តែយើងអត់ទាន់មានឱកាសទៅសេអញ្ចឹងណាបងដោយសារតែយើងហៀមនៅជក់ដៃបែបលំហាត់បែបអីនឹងច្រើនទៀតអញ្ចឹងយើងអត់ទាន់មានកំណត់នៅក្នុងការចាប់ដើមវាអញ្ចឹងយើងឈានចូលដល់សំណួរទី1យើងហ្មងទៅចង់សួរទៅកាន់ណថានៅមុនពេលដែលយើងចាប់ដើមសរសេរសភើសម្រាប់កុមារតើយើងត្រូវតែគិតក៏ដូចជាត្រូវដឹងអំពីចំណុចអ្វីខ្លះដែរមុននឹងយើងចាប់ដើមចាំបងសម្រាប់មុនពេលដែលយើងចាប់ដើមសរសេរសភើកុមារមួយមួយហ្នឹងគឺយើងត្រូវចាប់ដើមទី1ហ្នឹងគឺយើងត្រូវស្គាល់អំពីកុមារបានច្បាស់សិនទី1គឺតកតងនឹងតម្រូវការការលូតលាស់អាយុរបស់គាត់ហើយនឹងឋានៈរបស់គាត់ហើយនឹងកម្រិតប្រាជ្ញាស្មារតីរបស់គាត់តើគាត់អាចទទួលយកចំណេះដឹងតាមរយៈអ្វីខ្លះចឹងណាបងអញ្ចឹងដូចដែលយើងធ្លាប់បានឮចាស់ចាស់តែងតែនិយាយថាកុមារគឺប្រៀបដូចជាក្ដារសអញ្ចឹងបើយើងគូអីគឺគាត់ចេញនឹងដែរហើយហើយពួកគាត់គឺទទួលយកចំណេះដឹងទាំងអស់ហ្នឹងពីរូបិយទៅអរូបិយព
ីងាយស្រួលទៅពិបាកទៅឬក៏ទៅស្មុគស្មាញឬក៏ត្រូវទៅដល់ការត្រិះរិះពិចារណាតិចចឹងណាអាហ្នឹងវាជាកុមារវាជាបែបបត់របស់កុមារអញ្ចឹងយើងត្រូវតែសិក្សាពីចំណុចហ្នឹងឲ្យបានច្បាស់លាស់ដើម្បីយើងយកមកដើម្បីសម្រួលវាហើយយើងដាក់ចូលនៅក្នុងសភៅបែបកុមាររបស់យើងថាតើយើងត្រូវមានអ្វីខ្លះដើម្បីឲ្យកុមារហ្នឹងអាចទទួលយកចំណេះដឹងចេញពីសភៅរបស់យើងបានហ្នឹងវាជាចំណុចសំខាន់ដែលយើងត្រូវគិតទៅដល់មុនគេចា៎ហើយបងវ៉ែមកដល់ការចាប់ដើមប្រសិទ្ធសភៅកុមារគឺយើងត្រូវជ្រើសរើសប្រធានបទឲ្យបានសមស្របសំស្របទៅនឹងកុមារដោយដែលខ្ញុំបានលើកឡើងមិនអញ្ចឹងថាកុមារគាត់ទទួលយកចំណេះដឹងពីងាយស្រួលទៅពិបាកអញ្ចឹងយើងត្រូវជ្រើសរើសប្រធានបទណាដែលវាមានភាពងាយស្រួលហើយវាស៊ីជាមួយនឹងកម្រិតនៃចំណេះដឹងរបស់កុមារនឹងសិនទើបយើងអាចឲ្យកុមារនឹងអានសៀវភៅរបស់យើងទៅគាត់ទទួលយកចំណេះដឹងពីសៀវភៅរបស់យើងបានល្អហើយសិក្សាឲ្យសៀវភៅរបស់យើងនឹងគឺមិនប្រាជ័យសម្រាប់កុមារបើសិនជាយើងធ្វើតាមលក្ខណៈហ្នឹងណាចា៎ហើយមួយទៀតគឺការកំណត់វត្ថុបំណងនៅក្នុងចំណុចនៅក្នុងការកំណត់វត្ថុបំណងហ្នឹងគឺយើងត្រូវមានគោលបំណងអ្វីខ្លះតើយើងត្រូវអប់រំកុមារហ្នឹងដូចថាយើងចង់អប់រំកុមារអំពីអ្វីឬក៏ចង់ផ្ដល់ចំណេះដឹងអីទៅឲ្យកុមារដូចថាបើសិនជាយើងចង់ឲ្យកុមារចេះបកលេខតើយើងត្រូវរៀបចំយ៉ាងណាដើម្បីឲ្យកុមារឬក៏មានវត្ថុបំណងបែបណាខ្លះដើម្បីឲ្យកុមារនឹងអាចបូកលេខទៅបានឬក៏អាចដោយសារតែយើងមិនមែនព្រៀនផ្ទាល់ទេគឺយើងព្រៀននៅសិភៅអញ្ចឹងយើងត្រូវតែមានភាពធ្វើឲ្យគាត់តែគណៈថាមានភាពងាយស្រួលជាងនៅពេលដែលគាត់ពេលថាពេលដែលយើងព្រៀនអញ្ចឹងណាបងហ្នឹងហើយយើងត្រូវធ្វើយ៉ាងណារៀបចំពីបិយ៉ាងណារូបភាពយ៉ាងណាដើម្បីឲ្យគាត់ងាយចាប់បានចាដោយសារតែគាត់អាចនិយាយបានថាបើសិនមកគាត់អានសៀវភៅនឹងទៅគឺគាត់ជួនណាគឺគាត់រៀនដោយខ្លួនឯងចាអញ្ចឹងបន្ទាប់ពីយើងជ្រើសរើសប្រធានបទហើយកំណត់គោលបំណងឬក៏ដែនកំណត់របស់សៀវភៅកុមារនឹងបានហើយគឺយើងចាប់ផ្ដើមរៀបចំមេតិកាហើយមេតិកានឹងទៀតសារគឺយើងត្រូវរៀបចំពីងាយស្រួលទៅពិបាកគឺយើងដើរតាមបែបបត់របស់កូនក្មេងហ្មងបែបបត់របស់កុមារហ្នឹងដែលកុមារគាត់ចាប់ផ្ដើមពីងាយស្រួលទៅពិបាកហ្នឹងគឺយើងត្រូវរៀបចំតាមនឹងជាដាច់ខាតព្រោះអីបើសិនជាយើងរៀបចំខុសពីបែបបត់ឬក៏សកម្មភាពរបស់កុមារឬក៏ការទទួលបានចំណេះដឹងកុមារហ្នឹងគឺយើងសភើយើងគឺនឹងអត់ទទួលបានជោគជ័យទេគឺវាអត់ល្អសម្រាប់កុមារទេបើខ្ញុំគិតទៅគឺមនុស្សធំក៏ដូចគ្នាអត់មានណាគេដែររៀនពីប្រវត្តិមកស្រួលស្រួលឯងគឺភិកច្រើនរៀនពីស្រួលស្រួលទៅមុនទៅយើងចាប់ផ្ដើមអាប្រវត្តិនឹងតាមក្រោយទៀតតាមមានន័យថាតាមដំណាក់កាលអញ្ចឹងនៅពេលដែលយើងរៀបចំសរសេរសភៅហ្នឹងគឺយើងត្រូវគិតទៅលើចំណុចទាំងអស់ហ្នឹងឲ្យបានមុនគេហ្នឹងហើយនិយាយរួមទៅការមុនខ្ញុំគិតថាការសរសេរសភៅកុមារគឺស្រួលខ្លាំងមែនតើអត់ត្រូវគិតអីច្រើនទេប៉ុន្តែតាមពិតយើងត្រូវតែរៀបចំដូចដែលណាត់បានលើកឡើងអញ្ចឹងទាំងគោលកំណត់ទាំងមេតិកាអីទាំងការសិក្សាអំពីកុមារអីយើងត្រូវដឹងមុនទាំងអស់មុននឹងសរសេរសភៅមួយហ្នឹងចាស់ដោយសារតែណាត់សរសេររៀបមុនហ្នឹងណាត់បានរៀបរាប់ចំណងជើងប្រហែលជា5ចំណងជើងណែនថាចង់ចង់សួរពីណាត់ថាតើក្នុងចំណោមសភៅដែលណាត់បានសរសេរទាំងអស់ហ្នឹងតើសភៅមួយណាដែលពិបាកសរសេរជាងគេ
សម្រាប់សភៅដែលខ្ញុំគិតថាប្រហែលជាងគេហ្នឹងគឺសភៅ200ចំណោលដែរកុមារប្រកាសសួរតែថាឯសភៅហ្នឹងអាចនិយាយបានថាវាជាបទពិសោធន៍ថ្មីរបស់ខ្ញុំដែលខ្ញុំអត់ធ្លាប់ទៅសេសភៅពីមុនមកទេអញ្ចឹងវាថ្មីចាស់ហ្មងសម្រាប់ខ្ញុំពេលអញ្ចឹងហើយវារៀងប្រហែលតិចហើយណាមួយដែនកំណត់របស់យើងគឺយើងកំណត់ចាប់ពីថ្នាក់ទី3តទៅអញ្ចឹងពាក្យពេចន៍ឬក៏ការប្រើឃ្លងឃ្លាអីហ្នឹងគឺយើងត្រូវតែរៀងល្អល្អបន្តិចទាំងការសរសេរក៏យើងត្រូវតែសរសេរអក្សរហ្នឹងឲ្យបានត្រឹមត្រូវដែរហើយឃ្លាគឺយើងអត់ត្រូវឲ្យវាមានភាពស៊ីជម្រៅអីខ្លាំងពេកទេដើម្បីឲ្យគាត់ងាយស្រួលអានងាយស្រួលយល់ហើយនឹងងាយស្រួលនៅក្នុងការមើលនិងស្វែងយល់ចឹងទៅព្រោះអីសភៅ200ចំណងនេះគឺជាសភៅបែបចំណេះដឹងទូទៅចឹងណាបងចាចាចុះតើសភៅមួយមួយក្បាលហ្នឹងមានជារូបភាពដែរមានហ្មងសម្រាប់សភៅកុមារទាំងអស់ដោយដែលខ្ញុំបានលើកឡើងអញ្ចឹងថាយើងត្រូវតែភ្ជាប់ផ្សារភ្ជាប់មួយរូបភាពហើយនឹងអក្សរគឺហៀងតិចតួចបំផុតប៉ុន្តែគាត់ថាសភៅ200ចំណងនេះដោយសារតែកម្រិតថ្នាក់ហ្នឹងគឺចាប់ពីទី3ឡើងទៅអញ្ចឹងគាត់ហៀងមានអក្សរហៀងច្រើនដែរប៉ុន្តែគាត់ថាវារៀងស្រាស្រាលឯងអត់ប្រមាទេចាដោយសារតែណាមួយគាត់អាចអានបានហើយថ្នាក់ទី3នឹងអត់ត្រូវអត់មកចាបងចាអញ្ចឹងចំពោះផលវិបាកទូទៅវិញមុនហ្នឹងណិតនិយាយពីផលវិបាកនៃការសរសេរសភៅ200ចំណងដែរគ្មានប្រកែសួរចុះផលវិបាកជាទូទៅវិញតើណិតជួបផលវិបាកអ្វីខ្លះដែរនៅពេលដែលសរសេរសភៅកន្លងមកហ្នឹងសម្រាប់តាមរយៈការសរសេរសភៅកន្លងមកផលវិបាកដែរយើងជួបប្រទះគឺយើងជួបទៅតាមសភៅឬក៏ប្រធានបទដែលយើងរើសនៅអញ្ចឹងបើសិនជាឧទាហរណ៍ខ្ញុំឧទាហរណ៍សភៅ200ចំណងមិនអញ្ចឹងទៅថាពេលខ្លះយើងត្រូវប្រើរូបភាពណាដែលវាទី1វាស៊ីជាមួយនឹងអត្ថន័យហើយទី2គឺអក្សរឬក៏ឃ្លារបស់យើងហ្នឹងគឺរៀងផ្ចិតផ្ចង់ដែរចា៎និយាយទៅមិនមែនផ្ចិតផ្ចង់ដែរគឺផ្ចិតផ្ចង់ហ្មងគឺដើម្បីឲ្យកុមារគឺគាត់អានហើយគឺគាត់អាចយកទៅសរសេរតាមនឹងបានគឺយើងមិនមែនចេះតែសរសេរខុសក៏សរសេរត្រូវក៏សរសេរអាហ្នឹងគឺអត់ត្រូវទេបាទនេះកុមារគឺគាត់អត់ទៅមានការគិតត្រិះរិះពិចារណាបានអត់អន់ទេភាគច្រើនគាត់នៅជាអភ័ន្តរាជាទេបានថាការឆ្លោយតបភ្លាមៗអញ្ចឹងបើសិនជាយើងសរសេរពាក្យមួយខុសគឺគាត់យកទៅសរសេរគឺនឹងខុសតាមយើងដែរអញ្ចឹងអាហ្នឹងគឺវាជាការលំបាកមួយដែរដែលយើងត្រូវតែរៀងផ្ចិតផ្ចង់ទៅលើចំណុចនោះខ្លាំងដោយសារតែក្មេងគាត់អត់ទាន់ចេះផងដល់ពេលយើងបរិញ្ញខុសទៀតគឺគាត់ខុសតាមយើងហើយអញ្ចឹងចាយើងត្រូវតែផ្ដោតសំខាន់លើចំណុចនោះដែរចាចុះមានណាត់មានជួបផលលំបាកអីផ្សេងទៀតអត់ផលលំបាកផ្សេងៗទៀតហ្នឹងគឺការជ្រើសរើសរូបភាពការជ្រើសរើសហ្នឹងហើយការជ្រើសរើសរូបភាពហ្នឹងគឺយើងត្រូវតែផ្ចិតផ្ចង់ដែរដោយសារតែរូបភាពខ្លះគឺបើសិនជាវាជារូបភាពសោះខ្មៅវាអាចនឹងច្រឡំគ្នាដូចជាផ្លែតស្តក់និងផ្លែចេកអីចឹងទៅពេលដែលយើងឧទាហរណ៍យើងកាច់ចេកតមួយនិងតស្តក់តមួយចឹងទៅវាអាចធៀងច្រឡំគ្នាដែរអញ្ចឹងបើសិនជារូបភាពធ្វើឲ្យកុមារមានការភ័ន្តច្រឡំអញ្ចឹងអាហ្នឹងក៏យើងអត់ត្រូវដាក់រូបភាពនឹងទៅដែរយើងត្រូវរករូបភាពណាដែលវាមានលក្ខណៈច្បាស់លាស់ហើយជាក់លាក់បបផ្លែចេកវាជាផ្លែចេកបបផ្លែតសក់វាជាផ្លែតសក់ឲ្យបានច្បាស់លាស់ដើម្បីឲ្យកុមារគាត់
ពេលខ្លះកុមារខ្លះគាត់អត់តន់ផ្លាក់ស្គាល់ផ្លៃចែកនិងផ្លែទៅសក់ហ្នឹងឯងពេលខ្លះគាត់បែងចែកអត់ត្រូវគាត់ថាចែកជាទៅសក់ថាទៅសក់ជាចែកអីចឹងទៅអានេះវាជាកំហុសរបស់យើងដែលយើងផ្ដល់ព័ត៌មានឲ្យគាត់បានច្បាស់លាស់អាហ្នឹងវាក៏ជាបញ្ហាកុមារដែរគឺនៅក្នុងការរករូបភាពដាក់ចា៎អឺយើងរំទៅការសំបីតាការសរសេរសភៅកុមារក៏មានផលវិបាកដែរអឺកាលពីមុនអាចារ្យតែខ្ញុំគិតថាអឺសេភៅកុមារមានអីធ្វើបបាក់ផងនោះយើងទៅសេឲ្យកូនក្មេងហើយយើងធ្លាប់ជាកូនក្មេងហើយហើយណាមួយក៏យើងមានចំណេះដឹងខ្លះខ្លះដែរតែតាមពិតក៏ជួបផលលំបាកដូចគ្នាដែរចំណិតមានធ្លាប់ទៅសេសភៅបែបមនុស្សធំដែរអត់អឺសម្រាប់សភៅមនុស្សធំយើងបានអឺឆ្លងកាត់បានមួយក្បាលដែរគឺតេតងទៅនឹងអឺវិញ្ញាសាសរដ្ឋពលរដ្ឋទី12អញ្ចឹងអាចថាទី12គាត់ធៀបធំដែរហ្នឹងហើយចា៎អញ្ចឹងអានេះវាជាការសរសេរស្នាដៃរបស់ខ្ញុំដំបូងដែរនៅក្នុងការសរសេរសភាពលើធំចុះចុះណាត់មានស្វែងយល់ដែរអត់ថាតើការសរសេរសភាពសម្រាប់កុមារជាមួយនឹងការសរសេរសភាពសម្រាប់មនុស្សធំដូចជាថ្នាក់ទី12ដែរណាត់កំពុងតែសរសេរហ្នឹងវាមានភាពខុសគ្នាដូចម្ដេចខ្លះតើបាននិយាយពីភាពខុសគ្នាវាមានច្រើនដែរបងព្រោះអីបើប្រៀបធៀបទៅទី12ហើយនឹងកុមារចាក់ពីទី6ចុះក្រោមវាហៀងនៅឆ្ងាយពីគ្នាដែរចាអញ្ចឹងខ្ញុំសូមនិយាយចំណុចខុសគ្នាទៅលើសភើមនុស្សធំមុនចុះតាមរយៈស្នាដៃទៅសេដែលខ្ញុំបានឆ្លងកាត់ហ្នឹងគឺខ្ញុំសង្កេតឃើញថាសភើមនុស្សធំរៀងសម្បត្តិច្រើនចាហើយអត្តន័យឬក៏ពាក្យពេចន៍អីហ្នឹងគឺរៀងស៊ីជម្រៅហើយវាមានអត្តន័យនិងខ្លឹមសាររបស់វានោះបើសិនជាយើងអានទៅអត់ទៅត្រេះឬពិចារណាទេវាអាចនឹងទៅជាអត្តន័យផ្សេងអញ្ចឹងណាបងហើយយើងក៏ត្រូវតែប្រយ័ត្នចំពោះការប្រើដំណក់ឃ្លាឬក៏អីណាបើសិនជាយើងប្រើបានត្រឹមត្រូវទេអត្តន័យរបស់វាក៏វាចាក់ទៅតាមនឹងដែរចា៎ហើយបើសម្រាប់សភើកុមារវិញគឺខ្ញុំអ្នកសរសេរផ្ទាល់ហ្មងខ្ញុំឆ្លងកាត់ហេតុច្រើនណាស់ហើយគឺរូបភាពគឺយើងត្រូវតែដាក់ឲ្យវាមានភាពទាក់ទាញហើយអត្តន័យឬក៏អក្សរអីនោះវាតិចបំផុតសម្រាប់កុមារអញ្ចឹងហ្មងអញ្ចឹងកុំឲ្យកុមារហ្នឹងគាត់មានអារម្មណ៍ថាធុញថប់ឬក៏មានអារម្មណ៍ថាមានសត្វអក្សរអញ្ចឹងពេលខ្លះកុមារខ្លះគាត់អត់តន់ចេះអានទេអញ្ចឹងគាត់យកសភៅនោះទៅគឺចោលហ្មងចាគាត់ដឹងយកធ្វើអីចាគាត់ដឹងយកធ្វើអីព្រោះអីគាត់អត់ចេះអានអក្សរផងចាអឺនិយាយទៅសភៅកុមារមួយហ្នឹងគឺចោលអត់បានមកក្នុងរូបភាពចាគឺចោលបានទេបងដោយសារតែក្មេងខ្វែងដូចខ្ញុំផ្ទាល់អញ្ចឹងខ្ញុំខ្លោចជាក្មេងដែរគឺចូលចិត្តរូបភាពខ្លាំងមែនតើសភៅណាដែលមានរូបភាពអីហ្នឹងគឺចូលចិត្តទៅមើលចូលចិត្តទៅអានទោះបីតែយើងអត់ទាន់ចេះអានក៏ដោយក៏មើលរូបភាពស្វែងយល់ពីរូបភាពហ្នឹងបានតិចតិចដែរនិយាយទៅបងមិនបាច់ថាតកុមារសំបីតែមនុស្សធំយើងហ្នឹងក៏យើងត្រូវការរូបភាពតិចតិចអមគប់សំជាមួយដែរដើម្បីវាមើលទៅវារៀងលក្ខណៈហាដកឃ្លាបន្តិចតែថាដកឃ្លាពីសម្ពាធអសហ្នឹងទៅជារូបភាពអីខ្លះខ្លះហ្នឹងវាក៏ល្អមួយយ៉ាងដែរហ្នឹងមនុស្សធំយើងក៏ត្រូវការដែរបើត្រូវការកូនក្មេងចាដោយសារតែពេលខ្លះពេលខ្លះឃ្លាខ្លះយើងអានទៅយើងអត់សូវយល់ទេតែបើពេលមានរូបភាពមកតិចតិចទៅយើងយល់ហ្មងថាអូឃ្លានឹងចឹងហើយវាអាចនឹងងាយចោលចង់ចាំសម្រាប់យើងទៀតចាអឺចឹងភាពខុសគ្នាគឺវាខុសគ្នាបែបហ្នឹងជាមួយនឹងភើមធំចឹងចង់សួរបន្ទាប់ទៅកាន់ណិតថាតើនៅពេលដែលយើងទៅសេសភៅសម្រាប់កុមារហ្នឹងតើណិតមានជាការណែនាំក៏ដូចជាដំបូន្មានខ្លះៗ
អំពីកំហុសទូទៅដែលយើងគួរតែជៀសវាងនៅពេលដែលយើងទៅសេសភៅសម្រាប់កុមារណែអត់ចាបងសម្រាប់កំហុសទូទៅដែលយើងគួរជៀសវាងហ្នឹងគឺទី1គឺយើងត្រូវកំណត់គោលបំណងរបស់យើងឲ្យបានច្បាស់លាស់ដោយដែលខ្ញុំបានរៀបរាប់សំណួរដំបូងមុនអញ្ចឹងថាគោលបំណងហើយនឹងការជ្រើសរើសប្រធានបទហ្នឹងគឺត្រូវតែនៅជាមួយគ្នាមានន័យថាយើងត្រូវតែចង់ចាំថាខ្លួនយើងកំពុងតែទៅសេសផលបែបកុមារហើយយើងកំពុងតែអប់រំកុមារថ្នាក់ទី1ចា៎ឲ្យកុមារចង់ដឹងពីអ្វីហើយកុមារនឹងនៅថ្នាក់ទី1ហើយវាត្រូវមួយកុមារឬក៏អត់អាហ្នឹងយើងត្រូវតែកំណត់ឲ្យបានច្បាស់លាស់ហើយកុំទៅសេវាចាកពីប្រធានបទឬក៏កម្រិតរបស់កុមារនឹងអសោះអញ្ចឹងបើសិនជាយើងទៅសេទៅវាចាកអំពីប្រធានបទឬក៏ការកំណត់របស់យើងហ្នឹងសភើយើងក៏នឹងមិនទទួលបានជោគជ័យដែរហ្នឹងក៏ពួកឯងយើងអត់ដឹងថាអ្នកអានរបស់យើងនឹងជាអ្នកណាផងនឹងអញ្ចឹងយើងទៅសេឲ្យអ្នកណាអានចា៎ហ្នឹងវាជាចំណុចដែលត្រូវចងចាំហ្មងសម្រាប់ខ្លួនយើងអញ្ចឹងណាហើយមួយទៀតតកតងទៅនឹងការជ្រើសរើសយករូបភាពឬក៏ការជ្រើសរើសយកអសយកមកទៅសេអញ្ចឹងមកអញ្ចឹងខ្ញុំនិយាយទៅលើរូបភាពមុនចាស់ការជ្រើសរើសយករូបភាពហ្នឹងគឺយើងមិនត្រូវជ្រើសរើសយករូបភាពណាដែលបង្កប់ន័យបង្កអំពើហិង្សាបង្កជាអំពើអសីលធម៌នៅក្នុងសង្គមបង្កជាការប៉ះទង្គិចផ្លូវចិត្តឬក៏ភាពភ័យខ្លាចដល់ក្មេងអាហ្នឹងយើងគឺអត់គួរយកមកដាក់នៅក្នុងសភើយើងដែរចា៎ពួកឯងសភើពាក្យថាសភើគឺជាសភើនៅក្នុងការអប់រំមិនមែនជាសភើដែលធ្វើឲ្យកុមារប៉ះទង្គិចផ្លូវចិត្តហើយកុមារហ្នឹងគឺជាមនុស្សដំបូងដែលយើងតែងតែនិយាយគ្នាថាកុមារគឺជាក្ដារសអញ្ចឹងបើសិនជាយើងដាក់អារឿងបញ្ហាអំពើហិង្សាប៉ះទង្គិចផ្លូវចិត្តហ្នឹងគឺកុមារគឺគាត់អាចនឹងមានបញ្ហាផ្នែកស្មារតីហើយនឹងបញ្ញារបស់គាត់ដែរអាហ្នឹងគឺជាចំណុចដែលយើងត្រូវជៀសវាងហើយមួយទៀតគឺយើងត្រូវជៀសវាងមួយទៀតគឺការសរសេរអក្សរមិនបានត្រឹមត្រូវអានឹងគឺជាសំណុចសំខាន់ណាស់ដោយសារតែយើងបាននិយាយគ្នាហើយថាកុមារគឺជាអត់តន់ចេះត្រេះរិះពិចារណាទេគាត់ជាភន្តរញ្ញាអញ្ចឹងឃើញកថាកឃើញខថាខអានឹងវាជាភន្តរញ្ញារបស់គាត់គឺការឆ្លើយតបភ្លាមភ្លាមហ្មងអញ្ចឹងបើសិនជាយើងសរសេរអក្សរខុសគាត់ក៏អនុវត្តខុសទៅតាមនឹងដែរអានឹងគឺជាដំណើររបស់កុមារចា៎និយាយទៅការណែនាំដល់ចំណុចទាំងអស់ហ្នឹងគឺយើងត្រូវគោរពតាមហ្មងដោយសារយើងទោះបីជាយើងទៅសេសភៅសម្បត្តិកុមារមែនប៉ិតប៉ុន្តែយើងក៏គួរតែមានទំនួលខុសត្រូវដែរដូចថាបើយើងទៅសេទៅធ្វើឲ្យអប់រំឲ្យបានហាពេលដែលយើងទៅសេខុសទៅយើងអប់រំឲ្យក្មេងខុសបាត់ឯនឹងអញ្ចឹងយើងអត់មានទំនួលខុសត្រូវទេអញ្ចឹងយើងគួរតែគិតលើចំណុចទាំងអស់ហ្នឹងដែរដែលបានលើកឡើងវាល្អខ្លាំងមែនតើចាចឹងដោយសារតែពេលវេលាយើងជិតឈានមកដល់ទីបញ្ចប់ហើយចង់សួរថាតើអ្នកមានជាសារជូនពរទៅដល់ទស្សនិកជនជាពិសេសបងប្អូនដែលគាត់ចង់ចាប់ផ្ដើមទៅសេសភៅសម្រាប់កុមារនេះដែរអត់ចាជាចុងក្រោយខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនារបស់ខ្ញុំរហូតដល់ចប់ចឹងជាសារចុងក្រោយសម្រាប់អ្នកដែលចង់ចាប់ផ្ដើមទៅសេសភៅកុមារគាត់អាចចាប់ផ្ដើមចាប់ពីពេលហ្នឹងទៅហើយត្រូវតែស្វែងយល់អំពីដំណើរដើមតងនៃការលូតលាស់ហើយនឹងការចាប់យករបស់កុមារហ្នឹងឲ្យបានប្រសើរសិនឬក៏សិក្សាវាឲ្យបានស៊ីជម្រៅដើម្បីយកមក
អនុវត្តនៅក្នុងសភៅរបស់យើងទៅទៅធ្វើឲ្យការចែករំលែកសភៅរបស់យើងទៅដល់កុមារគឺគាត់នឹងទទួលបានចំណេះដឹងពិតប្រាកដហើយសភៅរបស់យើងគឺមិនធ្វើឲ្យប្រាជ័យទេបើន័យថាពេលដែលគាត់យកទៅអានហើយគឺគាត់នឹងទទួលបានចំណេះដឹងពីសភៅរបស់យើងនឹងហើយតាមរយៈបទពិសោធន៍របស់ខ្ញុំហ្នឹងក៏អ្នកទាំងអស់គ្នាអាចយកធ្វើជាគំរូខ្លះខ្លះដែរព្រោះអីខ្ញុំក៏បានឆ្លងកាត់សរសេរសភៅច្រើនដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលវីដេអូនឹងហើយអាចចាប់ផ្ដើមតាមលក្ខណៈបទពិសោធន៍ឬក៏ដំណើរដើមតរបស់ខ្ញុំបានអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេគាត់ក៏អញ្ចឹងអរគុណដល់ម្ដងទៀតដែលបានចូលរួមកម្មវិធីយ៉ាងហ្នឹងគឺដែលបានចែករំលែកចំណេះដឹងល្អៗច្រើនខ្លាំងមែនតើសម្រាប់វីដេអូយើងថ្ងៃនេះអញ្ចឹងអរគុណម្ដងទៀតហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានកម្មវិធីយើងតាំងពីដើមរហូតដល់ចប់ហើយបើសិនបើពួកយើងមានកំហុសខុសឆ្គងត្រង់ប្រការណាមួយខ្លីសូមមេត្តាខន្តីអភ័យទោសផងអញ្ចឹងសូមអរគុណសូមជម្រាបលា Yeah.